បើចង់រាប់អានមិត្តត្រូវជៀសវាងមនុស្សចំនួន5ប្រភេទនេះនៅក្នុងជីវិតរបស់មនុស្សជាម្នាក់ៗមានរបស់ពីរដែលមានឥទ្ធិពលកែប្រែជាងបំផុតទី1គឺចំណេះដឹងដែលយើងរៀននិងទី2គឺមនុស្សដែលយើងរាប់អានចំណេះដឹងគឺជារឿងខាងក្នុងដូច្នេះយើងអាចគ្រប់គ្រងបានងាយក៏ប៉ុន្តែមនុស្សគឺជារឿងដែលពិបាកគ្រប់គ្រងជាទីបំផុតដូច្នេះទើបការចេះជ្រើសរើសសត្វគប់មនុស្សឲ្យមកនៅក្បែរខ្លួនគឺជារឿងសំខាន់ណាស់នៅក្នុងវីដេអូនេះលោកអ្នកនឹងបានស្គាល់មនុស្សចំនួន5ប្រភេទដែលគួរតែជៀសវាងឬមានការប្រុងប្រយ័ត្ននៅក្នុងការរាប់អានតើមនុស្សទាំង5ប្រភេទនោះមានចរិតលក្ខណៈបែបណាខ្លះសូមអញ្ជើញទស្សនាជាបន្តទី1មនុស្សដែលមានពុតត្បុតច្រើនមនុស្សសម្ដីផ្អែមមានសុជីវធម៌និងចិត្តស្មោះត្រង់គឺជាមនុស្សដែលគួរឲ្យគោរពស្រឡាញ់និងរាប់អានក៏ប៉ុន្តែចូលប្រយ័ត្នចំពោះមនុស្សមានពុតត្បុតច្រើនដែលតែងតែយកភាពទន់ភ្លន់ស្រគត់ស្រគំសុភាពរាបសារនិងសម្ដីផ្អែមល្ហែមមកបិទពីមុខធ្វើបានលក្ខណៈបែបនេះមិនមែនបញ្ជាក់ថាគេគឺជាមនុស្សពុតត្បុតទាំងអស់ប៉ុន្តែយើងការពារប្រសាជាងព្យាបាលបើយើងមិនចាត់ការពារជាមុនពិតជាប្រសាជាងអនុញ្ញាតឲ្យមនុស្សពឹកពលចូលមកបំផ្លាញជីវិតរបស់យើងលក្ខណៈមួយទៀតរបស់មនុស្សពុតត្បុតគឺមានលេសដោះសារមិនចេះអស់ចំពោះកំហុសរបស់គេក្រៅពីមានលេសច្រើនហើយពួកគេនិយាយពាក្យសន្យាញឹកញាប់ណាស់ក៏ប៉ុន្តែកម្រអនុវត្តតាមពាក្យសន្យានោះសម្រាប់មនុស្សស្មោះត្រង់គេមិនចាំបាច់ប្រើពាក្យសន្យាទេគេនិយាយមិនគឺធ្វើនឹងអនុវត្តតាមគ្រប់សម្ដីដែលចេញពីមាត់របស់គេទី2មនុស្សដែលមិនចេះគោរពអ្នកដទៃបើជួបមនុស្សដែលមិនចេះគោរពផ្ដល់តម្លៃឲ្យអ្នកដទៃដាច់ខាតយើងកុំសាបគប់ជាមួយមនុស្សប្រភេទនេះនៅនឹងមុខតែងតែស៊ូដេញដោលចង់ដឹងរឿងផ្ទាល់ខ្លួនរបស់គេហើយនៅពីក្រោយខ្នងតែងតែលួចនិយាយដើមអាក្រក់របស់មិត្តមនុស្សយើងនរណាក៏មានរឿងផ្ទាល់ខ្លួនមានរឿងអាថ៌កំបាំងដែលមិនចង់ឲ្យអ្នកដទៃដឹងដែរដូច្នេះមនុស្សថ្លៃថ្នូរដាច់ខាតមិនសួរនាំរឿងណាដែលអ្នកដទៃឬក៏ដៃគូសន្តានីមិនចង់និយាយនោះទេចូលសង្កេតមើលចុះមនុស្សណាដែលរាប់អានដែលមិនចេះក្រែងចិត្តគ្នាមនុស្សនោះគឺមិនចេះគោរពអ្នកដទៃហើយមិនថាធ្លាប់រាប់អានគ្នាជាមិត្តជិតស្និទ្ធយ៉ាងណាក៏ដោយមិត្តល្អតែងតែចេះក្រែងចិត្តគ្នាឲ្យតម្លៃគ្នាដឹងពីព្រំដែននៃការលេងសើចយល់ចិត្តគ្នានិងជួយគ្នាគ្រប់គ្រាលំបាកទី3មនុស្សដែលចូលចិត្តកេងប្រវ័ញ្ចអ្នកដទៃមនុស្សប្រភេទនេះមិនពិបាកសង្កេតឡើយហើយជឿថាគ្មាននរណាម្នាក់ចង់សាបគប់រាប់អានគេជាមិត្តនោះទេមនុស្សដែលមានចរិតកេងប្រវ័ញ្ចគេតែងតែប្រាស្រ័យសម្ដីផ្អែមល្ហែមដើម្បីរាប់អានជាមួយអ្នកដទៃឲ្យបានលឿនពីព្រោះគេសម្លឹងមើលឃើញប្រយោជន៍លុះពេលទទួលបានផលប្រយោជន៍ហើយគេក៏រត់ចាក់ចោលយើងទៅបាត់សម្រាប់មនុស្សប្រភេទនេះគាត់ខ្ចីលុយយើងបានក៏ប៉ុន្តែនៅពេលដែលយើងទៅខ្ចីលុយគាត់វិញគាត់តែងតែនិយាយថាមិនមានលុយទេឬពេលខ្ចីលុយយើងសម្ដីផ្អែមពីរោះតែពេលយើងទៅទារលុយវិញសម្ដីបោះបោកបញ្ជូកមិនសៅដាក់ឲ្យម្ចាស់លុយទៀតផងដូច្នេះចូលប្រុងប្រយ័ត្នឲ្យមែនទែនគេនិយាយថាចំណុចងាយបំផុតនៅក្នុងការមើលមនុស្សត្រង់ឬមិនត្រង់គឺមើលនៅពេលដែលសងលុយនឹងហើយទី4មនុស្សដែលមានទម្លាប់ខ្ជិលច្រអូសភាពខ្ជិលច្រអូសគឺជាសញ្ញារបស់មនុស្សបរាជ័យបានអ្នករាប់អានមនុស្សខ្ជិលដោយសារចង់កែប្រែគាត់ឲ្យខ្លាំងជាមនុស្សឧស្សាហ៍នោះកុំអីល្អជាងយកពេលវេលាដែលត្រូវទៅកែប្រែមនុស្សខ្ជិល
មកសិក្សាបំពាក់បំពន់ចំណេះវិជ្ជាលើខ្លួនឯងឬចំណាយពេលវេលាជាមួយមនុស្សល្អល្អវិញទៅមានប្រយោជន៍ជាងមនុស្សខ្ជិលតែងតែនាំយើងឲ្យខ្ជិលតាមគាត់ដែរនៅក្បែរមនុស្សប្រភេទនេះយូរយូរទៅយើងទទួលឥទ្ធិពលខ្ជិលពីគេដោយមិនដឹងខ្លួនពីព្រោះតាមភាពខ្ជិលវាធ្វើយើងស្រួលក៏ប៉ុន្តែការស្វែងរកភាពស្រណុកសុខស្រួលនៅក្នុងវ័យក្មេងតែងតែនាំឲ្យលំបាកនៅពេលចាស់សម្រាប់មនុស្សខ្ជិលក្រៅពីទទួលការមាក់ងាយពីសង្គមហើយនៅត្រូវទទួលទោសពីធម្មជាតិឲ្យមានជំងឺទាំងផ្លូវកាយនិងផ្លូវចិត្តទៀតដូច្នេះសូមជៀសវាងរាប់អានមនុស្សប្រភេទនេះជាមិត្តទី5មនុស្សដែលបានតែសម្ដីប៉ុន្តែទង្វើគ្មានបានការមនុស្សប្រភេទទី5ដែលយើងត្រូវជៀសវាងសាប់គប់ជាគ្នាដែរនោះគឺមនុស្សដែលបានតែសម្ដីឬស្ដីច្រើនក៏ប៉ុន្តែការអនុវត្តសូន្យមនុស្សប្រភេទនេះប្រៀបដូចជាត្រីកំភ្លាញដែលត្រូវប្រឈមមុខជាមួយនឹងទុកទោសដោយសារតែសម្ដីរារាយឥតបានការរបស់ខ្លួនមនុស្សប្រភេទនេះបើយើងរាប់អានជាមិត្តហើយច្បាស់ជាធ្វើឲ្យយើងត្រូវខកចិត្តស្អិតទ្រូងទៅថ្ងៃក្រោយជាមិនខានមនុស្សសម្ដីពិតទង្វើពិតគឺជាមនុស្សដែលពិបាករកដូច្នេះប្រសិនបើបានជួបហើយសូមរាប់អានគេជាមិត្តចុះមិនខំបំណងទេជារួមមកមនុស្សទាំង5ប្រភេទដូចបានពោលខាងលើនេះគឺជាមនុស្សដែលយើងត្រូវតែមានការប្រុងប្រយ័ត្នបំផុតក្នុងការរាប់អានហើយបើអាចជៀសបានសូមជៀសចេញឲ្យឆ្ងាយនេះគឺជាការចែករំលែករបស់អ្នកស្រីតាំងហូអ្នកស្រីតាំងហូគឺជាអគ្គនាយិការបស់ក្រុមហ៊ុនអចលនទ្រព្យអមតៈ Property Service Co Ltd ដែលមានសេវាទិញលក់ជួលអចលនទ្រព្យដីផ្ទះអគារក្នុងក្រុងនិងជាយក្រុងដើម្បីទទួលបានចំណេះដឹងថ្មីៗសូមកុំភ្លេចចុច Like Facebook Page និងចុច Telegram របស់អ្នកស្រីដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូនេះសូមអរគុណសូមជម្រាបលា